Robam Khmer, Mien Chran, Tai Nau Thngai Ni, Yeung Som Leuk Laang Pi Prawat Robam Snaing Tunsong, Dambei Chea Ka Treh Rih, Ning Chea Chomneh Dang, Phnaik Wapathor, Ariya Thor Khmer, Dai Chea Morodok Wapathor, Khmer Mon, Ban Prasot Laang Nia Samai Bore Prawatasah, Hai Trou Ban Reak Sa Rohot Mok Dol Sop Thngai, Doi Neak Srok Khmer, Nau Tam Dambon Prey Phnum, Nau Phum Anchaing Ruong, Khnong Khaet Kompong Chnang, Hai Trou Ban Reak Sa Rohot Mok Dol Sop Thngai, Loy net struck my no bun prey pnum, no pum and jang room, no knock cat compunch nang, pachabun. Barney ye piro bam snang tun sound, good cheer of bam mui propet, dal prochion kmai ping yum some dang, no knong some my boranakal, high provot robamni, kita in chong cham, nung lukani tin to talk near, p net pum no bun mui jum noon pong dai, robam snang tun soundly. ក៏ត្រូវបានអ្នកភូមិអញ្ចាញរូងស្រុកបរិបូរខេត្តកំពង់ឆ្នាំងបាននិទានតៗគ្នាដែរថា សម័យកាលមួយនោះមានព្រានព្រៃម្នាក់បានទទួលព្រះរាជបញ្ជាពីស្ដេចដើម្បីបបាញ់ទុនសោង ប៉ុន្តែក្រោយពេលត្រឡប់មកវិញមិនបានទុនសោងនោះទេស្ដេចក៏ត្រាស់សួរថាហេតុអ្វីក៏ពុំបានទុនសោងមួយសោះដូចឆ្នាំព្រានព្រៃក្រាបទូលថា ទូលព្រះបង្គំបានទៅដល់ព្រៃដែលសម្បូរទៅដោយសត្វទន្សោងនិងមរឹកដតីដតីទៀតដែរក៏ប៉ុន្តែដោយទូលព្រះបង្គំរវល់តែមើលទស្សនីយភាពមួយយ៉ាងចម្លែកណាស់គឺសត្វទន្សោងមួយគូមានញីហើយនឹងឈ្មោលចេះរេរាំបានយ៉ាងស្រស់ស្អាតជាហេតុនាំឲ្យទូលព្រះបង្គំជក់ចិត្តមើលមិនអាចដាច់ចិត្តបាញ់វាកើតឡើយ គ្រាដំបងទូលព្រះបង្គំកងស្នាលើស្មាលបលបចូលទៅប្រងបាញ់ដែរតែដោយសារសោភណភាពនៃក្បាច់ចង្វាក់រេរាំរបស់សត្វនេះស្រស់ស្អាតពេកក៏ខកខានរកតែតម្រង់ព្រួញឲ្យរត់ទៅមុខមិនកើតទេលើសពីនេះក៏មានខ្លាធំមួយបានលបមកបំរុងនឹងចាប់ទន្សោងនោះដែរតែចាប់មិនកើតបែរជាគោះជើងធ្វើជាចង្វាក់ ឲ្យសัตว์នោះរอมទៅវិញក្រៅពីនេះសัตว์កន្លងមួយវងប្រតិយជុំវិញទន្សោងទាំង២ជួយធ្វើជាសូសៀងពីរោះល្វើយល្វើយគួរឲ្យចង់ស្ដាប់ក្រោយពីព្រានរៀបរាប់ប្រាប់ព្រះរាជាទ្រង់ព្រះសម្ដាប់ដូច្នេះហើយក៏បានកើតជារបាំស្នែងទន្សោងនេះឡើងរហូតមកដល់បច្ចុប្បន្នដោយក្នុងនោះអ្នកពាក់ស្នែងពីរនាក់ជាតំណាងទន្សោងញីឈ្មោលនិងមានសម្លេងស្គរតំណាងសន្ធឹកខ្លាធំសម្លេងផ្លយជាតំណាងសូសัตว์កន្លង វងភ្លេងនៃរបាំនេះគេហៅថាភ្លេងមហោពោគឺគេសម្គាល់តាមឈ្មោះព្រានពោដែលជាអ្នកបង្កើតឡើងបើវិភាគតាមបែបជាតិបន្ទុកសាសគេយល់ម្យ៉ាងទៀតថាក្នុងចំណោមជនជាតិដើមភាគតិចនៅក្នុងប្រទេសកម្ពុជាមានជនជាតិមួយហៅថាពោដែលច្រើនរស់នៅតាមជួរភ្នំក្រវាញត្រង់ស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់និងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺស្រុកទឹកផុសខេត្តកំពង់ឆ្នាំង ព្រមទាំងពួកពណ៌នៅក្នុងខេត្តកោះកុងជាដើមដូច្នេះគេតែងសន្និដ្ឋានបានថាព្រានពណ៌នេះគឺជាជាតិសាសពណ៌បើតាមការសង្កេតឃើញថាការលេងឬសម្ដែងរបាំទន្សោងនេះគឺមានមនុស្សចំនួនប្រមាណ10នាក់ដោយមានប្រុសពីរនាក់ជាអ្នកច្រៀងទំនុកទន្សោងនិងអ្នករាំស្រី8នាក់កាន់ឧបករណ៍ភ្លេងតួទន្សោងមួយនាក់និងអ្នករាំអមទន្សោងពីរនាក់ទៀតបុរសនិងស្ត្រីទាំង16រូបនេះគឺគេជ្រើសភាគច្រើនស្ថិត នៅក្នុងវ័យកណ្ដាលដែលមានបទពិសោធន៍ក្នុងការបបាញ់ក្នុងអាជីពជាប្រចាំថ្ងៃក្បាច់ដែលពួកគេរាំនោះគឺមានលក្ខណៈយឺតៗមិនញាប់ញ័រនោះទេដៃទាំងពីររបស់អ្នករាំមិនរៀបស្មើពលគឺរេចុះរេឡើងបត់ចុះបត់ឡើងមកលើត្រឹមចង្កេះត្រាប់តាមកាយវិការរបស់សត្វទន្សោងគោព្រៃដែលមើលទៅគួរឲ្យកោតសរសើរយ៉ាងក្រៃលែងចំពោះចម្រៀងរបាំនេះគឺមានលក្ខណៈលន់លង់លន់លោចគួរឲ្យរន្ធត់ជាពន់ពេកដោយ ថាអ្នកដែលច្រៀងនោះមានទេពកោសលអ្នករាំប្រុសជាអ្នកតំណាងឲ្យទន្សោងឈ្មោលនិងអ្នករាំស្រីតំណាងឲ្យទន្សោងញីដែលពាក់ស្នែងពិត
ព្រោះតំណាងឲ្យសត្វព្រៃពិតពិតរាល់កាយវិការសម្ដែងគឺប្រៀបដូចជាកាយវិការរបស់សត្វទន្សោងគោព្រៃពិតពិតដូច្នោះដែរជារួមរបាំទន្សោងជាមរតកវប្បធម៌អរិយធម៌ខ្មែរដែលមានតម្លៃជាប្រវត្តិសាស្ត្ររបាំនេះបានឆ្លុះបញ្ចាំងឲ្យឃើញពីភាពស្និទ្ធរវាងសត្វនិងមនុស្សឬបរិស្ថានសម្រាប់ជីវភាពរស់នៅតាមព្រៃភ្នំដែលភាគច្រើនចិញ្ចឹមជីវិតដោយការបរបាញ់សត្វហើយមានអីហើយស្រីកម្មគឺកម្មធ្វើធ្វើនេះធ្វើនេះសង្ឃីបីខាងធ្វើបែធ្វើបែរត់បីរត់បីចំណៃ